ខ្ញុំមិននឹកស្មានថាប្រកបពួកយើងទីបំផុតបានជួបគ្នាទេអ៊ីងយៀនឯងគ្មានធម៌ពលគ្រប់គ្រាន់ហេតុអីក៏មិនប្រាឈាមឪពុករបស់ឯងអាចគ្រប់គ្រងនិងដឹកនាំមនុស្សទាំងអស់ស្ដារត្រកូលរបស់យើងឡើងវិញលោកបានបង្វិលពេលវេលារាប់រយឆ្នាំរឿងដំបូងដែលលោកនិយាយមកពេលដែលលោកភ្ញាក់នៅមានមហិច្ឆតាដោយការពី 10000 ឆ្នាំមុនតើលោកនៅមិនទាន់យល់ទៀតមែនទេឯងមើលទៅដូចជាយើងណាបេះដូងរបស់ឯងដូចជាម្ដាយរបស់ឯងណាត្រកូលរបស់យើងមានអំណាចអតិទេពហើយខ្លាំងជាងត្រកូលដទៃរាប់រយដងបណ្ដាសាដោយព្រះដើម្បីឲ្យមានអាយុខ្លីគឺច្បាប់ឋានសួគ៌អយុត្តិធម៌អញ្ចឹងយើងនឹងធ្វើឲ្យខ្លួនឯងឲ្យតពួកយើងបានរស់ជារៀងរហូតយើងមិនខ្វល់ពីបេះដូងមនុស្សប៉ុន្មានអ្នកនឹងទេម្នាក់រស់នៅម្នាក់ត្រូវស្លាប់វាជារឿងធម្មតាត្រកូលបិសាចអាចគ្មានទីបញ្ចប់ប៉ុន្តែដោយសារតែមហិច្ឆតារបស់លោកត្រកូលបិសាចឋានទាំង6ត្រូវវាប្រហារហើយត្រូវបំផ្លាញគ្រួសារនេះជាលទ្ធផលដែលស្វែងរកអាយុវែងរបស់លោកនោះមកពីឯងមានស្នេហានោះបើមិនមែនសង្គ្រោះម្ដាយរបស់ឯងទេយើងក៏មិនបរាជ័យហ៎เมื่อអ្វីដែលហោះឈិនបានធ្វើទៅនឹងបានឃើញអ្វីដែលលោកបានធ្វើអ្នកដទៃមិនបានធ្វើខ្ញុំទើបតែដឹងថាសេចក្តីសុចរិតអាចយល់បានប៉ុន្តែมันអាចជួសជុលបានទេមានតែបោះបង់មហិច្ឆតាអាយុវែងទើបអាចឆ្លងសេចក្តីទុក្ខបានព្រះតែងតែអះអាងថាខ្លួនឯងត្រឹមត្រូវគេគ្រាន់តែចង់ឲ្យឯងគ្រប់តាមវាសនាដូច្នេះគេអាចរក្សាការគ្រប់គ្រងបានហេតុអីក៏យើងអន់ជាងគេបំណងប្រាថ្នារបស់ព្រះជីវិតសត្វលោកគឺមានសិទ្ធិស្មើគ្នាប៉ុន្តែលោកវិញគិតតែពីធម៌ពលរបស់លោកម្នាក់មុនម្ដាយរបស់ខ្ញុំស្លាប់ជាមួយលោកគាត់បាននិយាយពីឈ្មោះរបស់ខ្ញុំតើលោកមានការសោកស្ដាយដែរទេលោកបន្តប្រើប្រាស់ពេលវេលានិងជីវិតរបស់លោកលួចដើម្បីសង្គ្រោះម្ដាយរបស់ខ្ញុំដោយសារតែលោកចង់សម្រាកនិងមានពេលរីករាយជាមួយគាត់បាទអត្តន័យនៃអាយុវែងហេតុអីបានជាលោកត្រូវបាត់បង់គាត់ម្ដងហើយម្ដងទៀតទោះបីជាជីវិតរបស់លោកគ្មានដែនកំណត់យុទ្ធសាស្ត្រខ្លាំងក្លាអំណាចដ៏កម្ពស់យ៉ាងម៉េចក៏ដោយតើវាយ៉ាងម៉េចលោកគ្រាន់តែរងចាំមនុស្សម្នាក់ដែលយកចិត្តទុកដាក់នឹងលោកធ្វើដើម្បីលោកអាចការរាប់ពាន់ឆ្នាំចុងក្រោយខ្ញុំក៏មានឪពុកម្នាក់ពីមុនខ្ញុំតែងតែមានអារម្មណ៍ថាកើតមកពីបាបរហូតខ្ញុំបានឃើញអតីតកាលរវាងលោកនិងម្ដាយខ្ញុំទើបខ្ញុំដឹងថាខ្ញុំកើតមកពីក្តីស្រឡាញ់នេះលើសពីមហិច្ឆតានិងអំណាចនោះជាមូលហេតុដែលខ្ញុំឈរនៅចំពោះមុខលោកម្ដាយខ្ញុំសម្លាប់លោកដោយសារតែឈាមរបស់ខ្ញុំប៉ុន្តែគាត់ពិតជាមិនស្អប់លោកទេម្ដាយខ្ញុំស្លាប់ដោយសារតែសង្គ្រោះអ្នកដទៃខ្ញុំរស់នៅដើម្បីសង្គ្រោះមនុស្សលោកផ្ដល់ឱកាសឲ្យខ្ញុំធ្វើឲ្យអ្នកបញ្ចប់រឿងគ្រប់យ៉ាងបំភ្លេចចោលជារៀងរហូតមិនមានន័យថាសម្រាប់ជីវិតទេ
មានតែកំណត់នឹងការបញ្ឈប់ហើយនឹងការអាឡោះអាឡៃនឹងការពេញចិត្តកូនប្រុសល្អណាស់កូនប្រុសគ្រប់យ៉ាងនៃការគិតចេញពីកំហឹងចុងក្រោយខ្ញុំបានរស់នៅអាយុវែងហើយខ្ញុំតែងតែស្ថិតនៅក្នុងបេះដូងមនុស្សដែលខ្ញុំស្រឡាញ់សៀមជីយានយានឈីអូនពិតជាស្អប់បងមែនណាអូនមិនដែលស្អប់បងទេយានអរគុណហើយកូនប្រុសបុកលាកូនហើយកូនប្រុសលាហើយអ្នកម៉ែលោកពងបើមានចិត្តក្រោយបើមានចិត្តក្រោយមែនពួកយើងនឹងខ្លាចជាគ្រួសារទៀតកូនប្រុសនេះជាការលារបស់ពួកយើងហើយយើងមិនខ្វល់ថាឯងកំចាត់បិសាចក្នុងចិត្តបានទេឈាមបិសាចក្នុងខ្លួនឯងមានវាសនានាំគ្រោះមហន្តរាយដល់ឋានទាំង3អ៊ីងយិនឯងមិនអាចគេចពីវាសនាបានទេ
ពេលនេះគ្មានឧបសគ្គរវាងពិភពទាំងពីរឋានសួគ៌និងអរិយទេយើងចង់ឃើញថាឯងនឹងជ្រើសរើសបែបណាតើចង់នៅក្នុងដែនបិសាចនេះឲ្យបន្តសម្រាប់ខ្ញុំឬការពារឋានទាំង3ដែលឯងខ្វល់ខ្វាយបំផុតទៅស្ដេចបិសាចក៏ហៅរន្ទះភាពងងឹតបង្ហាញពីជីវិតថ្ងៃនេះឯងនឹងស្លាប់នៅក្នុងដៃរបស់យើងឋានទាំង3ខ្ញុំក៏ត្រូវការពារដែរបើគ្មានវិញ្ញាណអាក្រក់អំណាចវិញ្ញាណអាក្រក់នឹងថមថយយើងដាក់វេទមន្តនៅទីនេះហើយបន្តបំបីដំណាក់កាលបិសាចតើឯងចង់ស្លាប់នៅទីនេះខ្ញុំមិនឲ្យឯងចាក់ចេញពីដែនបិសាចទេកុំស្រមៃឲ្យសោះបើឯងចង់ឲ្យយើងស្លាប់ជាមួយនឹងឯងយើងនឹងមិនឲ្យឯងបានសម្រេចនោះទេYên Dây tan Dây tan Dây tan Nằm lại tê Mấy con đã thực phía cho mauចាំបាននិយាយហើយពួកយើងរួមស្លាប់ជាមួយគ្នាមានពួកយើងជួយយើងនឹងអាចយកឈ្នះបានរារាំងភ្លេវហនឈិនហើយពួកយើងត្រូវចាកចេញមុនពេលភ្នែកវេទមន្តបាត់ខ្ញុំនឹងអត់ត្រីទាំង3ត្រូវប្រយុទ្ធជាមួយគ្នាខ្ញុំគ្មានការសោកស្ដាយទេរីករាយបានធ្វើចំណុចរបស់អ្នកទាំងពីរហនឈិនមិនមែនជាដៃគូរបស់លោកទេហេតុអីត្រូវលះបង់ជីវិតនៅទីនេះខ្ញុំបិសាចនៅក្នុងខ្លួនរបស់ខ្ញុំធ្វើសកម្មភាពមកមិនមានការបង្ក្រាបវិញ្ញាណរបស់ព្រះអន្តទេបន្ទាប់ពីមិនដឹងថាមានអ្វីកើតឡើងទេមានតែត្រូវវានេះជាមួយបិសាចនោះជាជំរឿនដ៏ល្អបំផុតចាប់ខ្ញុំវិញត្រង់បបងខ្ញុំចោលទៀតហើយសុំទោសយានតានអ៊ីម៉ូនាំគេចេញទៅខ្ញុំទៅទេយានតានឆាប់ទៅអ៊ីម៉ូចេញទៅទៅយានតានយានតានអេម៉ាសំតា
ផ្លេចខ្ញុំទេ យិនតាន បីសាច់ផ្កាគ្រាន់តែជាបីសាច់តូចតាចចុះប្រឆាំងជាមួយនឹងខ្យល់បើចង់រស់ឆាប់ចេញទៅបើមិនដូច្នេះទេខ្ញុំនឹងធ្វើឲ្យនាងបាត់ខ្លួនភ្លាម ការពារមនុស្សដែលខ្លួនឯងស្រឡាញ់មិនថាខ្លាំងឬក៏ខ្សោយអាក្រក់មិនឆ្នះល្អមិនថាឯងព្យាយាមដោះស្រាយវាដល់របៀបណាតែធម្មពលរបស់អ្នកអត់ចាប់ប៉ុណ្ណាទេប៉ុន្តែឯងមិនដែលគិតថាឯងត្រូវកម្ចាត់ដោយសារតែដោយសាច់ផ្កាឈប់ទេដើម្បីបងស្រីថ្ងៃនេះខ្ញុំត្រូវតែសងសឹកដល់ទល់ហេតុអីក៏នេះមិនទៅ ត្រង់ការពារឋានទាំង3អញ្ចឹងខ្ញុំនឹងការពារត្រង់ កាលពីមុនអ្វីទាំងអស់ដែលយើងបានឃើញគឺជាសមត្ថរបស់គ្នាទៅវិញទៅមកហើយលើកនេះពួកយើងមិនបាច់គ្នាទៀតទេ បានជីវិតនេះគឺគ្រាន់បាហាយើងមិនអាចបែងចែកគ្នាបាន ជាងមកវិញដោយសុវត្ថិភាព អបអរអ្នកទាំងពីរបានរស់ឡើងវិញហើយ
ថ្ងៃល្អរបស់ពួកយើងពិតជាអស្ចារ្យខ្លាំងណាស់មក ព្រះអង្គរបាំងរបស់ព្រះអង្គត្រូវដាច់បាក់អស់ហើយពួកបេសាចបានបៃលុកឋានទាំង3លោកមេតោះផតើកំពុងការពារឋានលើប៉ុន្តែឋានទាំងពីរទន់ខ្សោយណាស់សូមព្រះអង្គធ្វើការសម្រេចប្រតិភ្លាមទៅប្រមេម្ចាស់នាងទៅជាមួយអ៊ីម៉ូសិនតែបន្ទាប់ពីរឿងត្រូវបញ្ចប់ខ្ញុំទៅរកពួកនាងអត់ទេខ្ញុំនៅទីនេះជួយត្រង់អ៊ីម៉ូលោកត្រឡប់ទៅភ្នំយេឡាន់ទេបាក់ក្រុមហណ្ណារ៉ៃនៅឋានទាំង3កាត់ឡើងពួកគេត្រូវការលោកបើមានទុកព្រួយត្រូវហៅខ្ញុំមកជួយណាអ្នកទាំងពីរត្រូវត្រឡប់មកវិញដោយសុវត្ថិភាពមានរឿងអីទេព្រះអង្គមិនកាន់ទេគេមិនអាចទ្រាំបានទេឈាមបិសាចនៅក្នុងខ្លួនអញ្ចឹងយើងរកវិធីទប់ស្កាត់ទៅណាបិសាចគ្រប់គ្រងព្រះអង្គហើយអញយិនតានកុំចុះទៅបើវាបន្តបែបនេះនឹងត្រូវវិនិច្ឆ័យហើយយិនតានខ្ញុំក៏យិនតានខ្ញុំសង្វរបាត់ភ្នែករបស់ត្រង់ទេមកខ្ញុំឲ្យបានច្បាស់ទេកុំឲ្យបិសាចគ្រប់គ្រងត្រង់បានឲ្យសមទេមិនថាឋានសួគ៌ឬក៏ឋានកណ្ដាលទេមិនថាខាងជើឬក៏អ៊ីនយៀនត្រង់មិនត្រូវភ្លេចខ្ញុំទេបន្ទាប់ពីសង្គ្រាមពួកយើងបានយល់ព្រមថាពួកយើងđãក្របទៅទីជាមួយគ្នាតែត្រង់ភ្លេចឲ្យមែនទេអ៊ីនយៀនបេះដូងរបស់ខ្ញុំនៅក្នុងខ្លួនរបស់ត្រង់កុំឲ្យបិសាចគ្រប់គ្រងត្រង់បានសូមកុំបំភ្លេចខ្ញុំមកខ្ញុំឲ្យច្បាស់មកកុំឲ្យបិសាចគ្រប់គ្រងខ្ញុំសង្វរត្រង់ខ្ញុំអាចបេះដូងទៅត្រង់ក្រំទៅចាំនៅជាមួយត្រង់បើដឹងមុនថាមានថ្ងៃនេះម្លេះចិត្តមិនហ៊ានប្រាថ្នាអ្វីគ្រប់យ៉ាងប្រែលែងបានកើតស្នេហាមិនអាចស្រោចស្រង់ខ្ញុំអ្នកអើយខ្ញុំអ្នកអើយលងចិត្តមួយនឹងក្រែងសោកបើក្តីស្នេហាយើងបានដល់ផ្លូវចប់ទៅហើយខ្ញុំឲ្យបេះដូងទៅត្រង់គ្មានអ្នកឈ្នះក្រំទៅចាំនៅជាមួយត្រង់ព្រោះស្រឡាញ់ទាំងអូនចាចេញ
សង្ឃឹមថ្ងៃស្អែកល្អជាងសិលមិញដែលបានធ្វើខុសសាច់ថ្ងៃយំថ្ងៃស្អែកក៏គ្មានអ្វីចំឡើយព្រោះរឿងស្នេហាពេលជួបគ្នាចិត្តមិនហ៊ានប្រាថ្នាអ្វីគ្រប់យ៉ាងប្រែលែងបានកាន់ស្នេហាមិនអន់ស្រោចស្រង់ជួងអ្នកអើយអ្នកអើយលំចិត្តមួយមានក្រែងស្ងប់បើក្តីស្នេហាយើងដើរផ្លូវចាប់ទាំងខ្ញុំនៅទីនេះខ្ញុំក៏យិនបានខ្ញុំនៅទីនេះយិនតាយិនតាស៊ីខ្លាំងទេត្រង់ចាំខ្ញុំហើយខ្ញុំមិនអីទេខ្ញុំបាននិយាយហើយខ្ញុំនឹងការពារត្រង់ចាប់ពីពេលនេះតទៅឲ្យតែត្រង់ចាំខ្ញុំបានឲ្យតែត្រង់នៅជាមួយខ្ញុំរហូតពីដើមដល់ចប់សេចក្តីស្រឡាញ់របស់ខ្ញុំចំពោះនាងអត់ផ្លាស់ប្ដូរទេសូមទោសយិនតានanh Yin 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 ព្រះអង្គអ៊ីយិនព្រះអង្គអ៊ីយិនanh Yin ចុះមកតែត្រង់ចាំធ្វើអ្វីទេចុះមកanh Yin អ៊ីយិនកុំអីព្រះអង្គសម័យបុរាណព្រះអង្គជិនឈិញដើម្បីសង្គ្រោះមនុស្សបានយកធម្មពលទេវតាបង្កើតរបាំងដើម្បីសន្តិភាពសម្រាប់ឋានទាំង3ពេលនេះកូនប្រុសគេគឺព្រះអង្គអ៊ីយិនក៏ធ្វើការជ្រើសរើសដូចគ្នាដែរព្រះអង្គកុំធ្វើចឹងអីព្រះអង្គកុំធ្វើចឹងអីព្រះអង្គកុំធ្វើចឹងអីព្រះអង្គវិញ្ញាណដំបងដែលបង្ក្រាបឈាមបិសាយរបស់ខ្ញុំបានត្រឡប់ទៅព្រះអិនវិញហើយសង្ឃឹមថាអ្នករាល់គ្នារងចាំព្រះអិនភ្ញាក់ប្រាប់ទ្រង់ជំនួសខ្ញុំផងខ្ញុំដូចជាម្ដាយរបស់ខ្ញុំសង្ឃឹមថាឋានទាំង3មានសុវត្ថិភាពគ្មានការប្រយុទ្ធទៀតចាប់ពីពេលនេះតទៅគ្មានការធ្វើទារុណកម្មទៀតទេច្បាប់ឋានសួគ៌មិនគួរមានស្នេហាគួរត្រឡប់ចោលខ្ញុំថាព្រះអង្គយល់ពីហេតុផលនេះហើយព្រះអង្គផ្ដល់សេរីភាពសម្រាប់ឋានទាំង3ព្រះពរខ្ញុំម្ចាស់យាយាធ្វើតាមការណែនាំ
ពិតជាមានវិធីអាចបង្ក្រាបបានកុំបោះបង់ចោលអី អ៊ីម៉ាឈាមបិសាចចាប់ដើមឡើងវិញហើយរបាំងក៏បាត់ទៅវិញអំណាចបិសាចមិនមានវិធីផ្សេងអាចបង្ក្រាបបានទេមានតែការបង្កើតរបាំងឡើងវិញដើម្បីជៀសវាងមានបញ្ហាថ្ងៃក្រោយ អញយេនចាំមកវិញមកអញយេនចាំមកវិញតាក់បានទេខ្ញុំសង្វរចាំមកវិញមកខ្ញុំសង្វរចាំមកវិញមកណា យានតាមមកពិភពលោកត្រូវបានបំផ្លាញនាងក៏ត្រូវបាត់ដែរដូច្នេះលើកនេះខ្ញុំចង់ឲ្យនាងរស់នៅដោយរីករាយខ្ញុំត្រូវតែការពារពិភពលោកព្រោះត្រូវរក្សាឋានទាំង3ទើបនាងអាចនៅទីនេះបានយានតាកុំសោកសៅដល់សារតែខ្ញុំអី ខ្ញុំសង្វរចាំមកវិញមកខ្ញុំសង្វរចាំមកវិញមកសង្វរចាំមកវិញមកអញយេនខ្ញុំសង្វរ ជីវិតស្នេហាដែលមានក្នុងលោកមិនអាចកំណត់ពេលជួបនឹងបែក អញយេនចាំមកវិញមក ស្អាតតែព្រួលយ៉ាងណាស្នេហាមានទាំងពីរសូមព្រះច័ន្ទធ្វើជាសាក្សីស្នេហាថាស្នេហ៍ស្មោះស្ម័គ្រគ្មានថ្ងៃប្រែងឆាត្រូវទុំជ្រែងក្រុមថាព្រះអង្គពីងសៃមិនថាត្រូវឈឺចាប់ប៉ុណ្ណាក៏បងសុំចិត្តមិនវាថយឡើយរំពន់ឆ្នាំស្នេហ៍ស្មងមិនបោះបង់អូនទេស្នេហ៍អូនរហូតដល់ទៅទូត្រូវមិនដីដាក់ទុកយ៉ាងណាក៏បងស៊ូដើម្បីស្នេហានេះមិនមកព្រមចាំជានិច្ចក្តីស្នេហ៍ដែលមានចុងពោះរូបអូទោះបីជាអូនទៅដល់ទីណាតាមរកជីវ៉ាដល់ជើងមេឃអ៊ីជីតមិនថាពុំជ្រែងផែនដីក៏ដោយឲ្យតែបានត្រឹមត្រូវរូបក្បែរមិនថាត្រូវឈឺចាប់ប៉ុណ្ណាក៏បងសុំចិត្តមិនវាថយឡើយរំពន់ឆ្នាំស្នេហ៍ស្មងមិនបោះបង់អូនទេស្នេហ៍អូនរហូតដល់ទៅទូត្រូវមិនដីដាក់ទុកយ៉ាងណាក៏បងស៊ូដើម្បីស្នេហានេះមិនបំភ្លេចចាំជានិច្ចក្តីស្នេហ៍ដែលមានចុងពោះរូបអូន បើដឹងមិនធ្វើមានថ្ងៃម្លេះចិត្តមិនហ៊ានប្រាថ្នា ខ្ញុំគោរពពាក្យសន្យា យ៉ាងប្រហែលលែងបានកាន់ មិនថាស្លាប់ឬរស់ អង្គស្រោស្រង់ ពេលនេះត្រង់តែបាត់ហើយ អ្នកអើយ តែខ្ញុំរស់នៅមានន័យអ្វីទៀតទេ បើក្តីស្នេហាយើង អញយេន ខ្លាំងចប់ទៅហើយ ខ្ញុំនៅទីនេះដើម្បីកំដៅត្រង់ គ្មានអ្នកឈ្នះអ្នកចាំព្រោះស្រឡាញ់ទើបអូនចាក់ចេញសង្ឃឹមថ្ងៃស្អែកល្អជាងសិលមិញអូសិលមិញណាស់បានធ្វើខំ យានតាន ក៏គ្មានអ្វីចំឡើយព្រោះរឿងស្នេហាពេលជួបគ្នារីករាយបណ្ណាទុកខោថ្មីនោះ
ងឈីងលីអ៊ីងយៀន សូមយើងទៅបានសុខព្រះអង្គធីលីអ៊ីងយៀន យំខ្លាស្អើយក៏គ្មានអ្វីចំឡើយព្រោះរឿងស្នេហាពេលជួបគ្នាគ្រីថ្ងៃប៉ុណ្ណាទុកខោ យៀនតានអ៊ីងយៀន 翠色的回忆是月落如霜，满地碎木枯黄，会走出一滴泪吞海银浪，执迷于遗忘。走到从此天各一方，走到你乡，回过头为我生遗忘。催眠的缘分在暗夜里藏，情字落晚香。寂寞的汤烫出思念的伤，遗忘岁月凉。洗尽纤尘仍有你依稀模样，轮转中为思念疯长。一世繁华人间一场落花风，平添一池落花中，看破红尘的眼红。你是遥遥天上一捧秋月容，只敢潇洒不敢浓。梦中有两人与共。与君别后。